ជម្រាបសួរបាទអបប្រដើរទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំថ្ងៃនេះគឺយើងដល់ការប្រកួតវគ្គផ្ដាច់ព្រាត់នៃកម្មវិធី ពេលនេះគឺជួបគ្នាហើយការប្រកួតនឹងចាប់ផ្ដើមនៅវេលាម៉ោង1រសៀលថ្ងៃត្រង់ហ្នឹងកម្មវិធីម៉ាច់ដេមូតរបស់យើងអញ្ចឹងកុំភ្លេចចូលរួមប្រកួតចូលរួមលេងទាំងអស់គ្នាអ្នកវត្តបារាំងលេងបារាំងអ្នកវត្តអាឡឺម៉ង់លេងអាឡឺម៉ង់បើវត្តទាំងពីរលេងទាំងពីរតែម្ដងអូខេអានេះគឺជាកម្មវិធីការប្រកួតបន្ទាប់ពីឆ្លងកាត់ការប្រកួតអស់ជាច្រើនមែនតើប្រដៅអស់ច្រើនមែនតើ យើងឃើញជើងខ្លាំងពីប្រទេសឡើងមកជួបគ្នានៅក្នុងថ្ងៃហ្នឹងដែលជាថ្ងៃចុងក្រោយក៏ជាថ្ងៃកាត់សក្តីថាតើអ្នកវត្តទាំងអស់គ្នានឹងវត្តត្រូវទទួលបានកាក់មាសមិនអីមិនណាទីទៀតខ្ញុំជំរាបថាអ្នកទាំងអស់គ្នាទទួលបានកាក់មាសនៅក្នុងថ្ងៃណាបើសិនជាវត្តទៅត្រូវប្រទេសដែរឈ្នះហ្នឹងហើយអ្នកដែលវត្តប្រទេសដែលអត់ឈ្នះគឺសូមបញ្ជាក់ហ្មងគឺអត់បានទេអត់មានបានកាក់មាសទេបើសិនជាបារាំងឈ្នះអ្នកវត្តអាឡឺ
ាមួយនឹងអាលម៉ង់កាលពីដើមឡើយហ្នឹងគឺប្រទេសទាំងពីរហ្នឹងនៅក្នុងពូជាមួយគ្នាទេចេញមកពីពូជាមួយគ្នាឡើងមកជួបគ្នានៅវគ្គផ្ដាច់ព្រាត់ទៀតដែរអញ្ចឹងអ្នកវ៉ូតបណ្ដាំងគឺមានរឿងមានតែបន្តិចអេសអេសយើងមកមើលកន្លែងនេះតិចចុះនេះគឺប្រទេសទាំងពីរនឹងចេញមកពីពូអេសដូចគ្នាហើយបារាំងគឺលេងក្នុងពូមិនដែលចាញ់សោះ9ពិន្ទុពេញដាច់តែម្ដងអាលម៉ង់ជាប់លេខ2ចាញ់នឹងគឺចាញ់បារាំងតែម្ដងនេះយើងមកមើលកន្លែងនេះនេះដែលប្រទេសទាំងពីរជួបគ្នានឹងគឺបារាំងស៊ី7អញ្ចឹងស៊ីក៏មិនដាច់ឆ្ងាយដែរស៊ីប្រផិតប្រផហើយដែរទេយើងមើលនេះ server mobile កាលនឹងគឺបារាំងជាអ្នកឈ្នះ server mobile របស់យើងហើយមាន server ផ្សេងជាច្រើនទៀតនៅក្នុងនឹងគេគិតចុះឡើងគុនគូគុនចែកមើលបារាំងជាអ្នកឈ្នះអញ្ចឹងអ្នកវ៉ូតបារាំងយើងដូចជារៀងមានតែបន្តិចឯងរៀងមានទឹកមាត់លេបអេលេខហ្នឹងគឺយើងហើយលេខហ្នឹងកាក់មាសដឹងតែយើងតែម្ដងអូខេអានេះគឺជាការវិភាគការប្រកួតការមុនអញ្ចឹងខ្ញុំអរអ្នកទាំងនេះមើលប៉ុណ្្នឹងប្រហែលជាដឹងហើយថាណាគេរៀងខ្លាំងជាងណាគេអញ្ចឹងអ្នកដែលវ៉ូតបារាំងគ្នាយើងសិតតែមានលទ្ធទាំងអស់គ្នាកាក់មាសបាទនេះយើងមកមើលថ្ងៃដែលគេផ្ដល់កាក់មាសឲ្យបន្តិចខ្ញុំចុចចូលឲ្យមើលតែម្ដងនេះយើងមកមើលតកម្មវិធីរបស់យើងបានហើយនេះមកខាងក្រោមនេះមកអូខេអញ្ចឹងសូមបញ្ជាក់អ្នកដែលវ៉ូតត្រូវកាក់មាសគេនឹងចែកឲ្យចំនួន100លានកាក់មាសទៅនឹងចំនួនមនុស្សដែលទាយត្រូវឧទាហរណ៍គេចែក100លានកាក់មាសបើមនុស្សទាយត្រូវ100លាននាក់ទាយបារាំងឥឡូវឧទាហរណ៍ទាយបារាំង100លាននាក់អញ្ចឹងយើងទទួលបានម្នាក់មកកាក់បាទម្នាក់មកកាក់មាសយកទៅបាទទុកដាំខ្ទឹមអូខេអានឹងគឺអញ្ចឹងការផ្ដល់កាក់មាសគឺអញ្ចឹងអត់មានពិបាកទេគេបានបញ្ជាក់ច្បាស់តែម្ដងបើចំនួនមនុស្សវ៉ូតត្រូវម៉ានគេយកចំនួនកាក់មាសហ្នឹងចែកនឹងចំនួនមនុស្សដែលវ៉ូតត្រូវទៅហើយគេឃើញកាក់មាសហើយគេនឹងផ្ដល់ឲ្យយើងអញ្ចឹងសង្ឃឹមថានឹងទទួលបានកាក់មាសច្រើនដែរដោយសារគេផ្ដល់រហូតដល់100លានកាក់មាសសង្ឃឹមថាប៉េះមិនលេងសើចមួយយើងឯងហើយកាក់មាសក៏គេបញ្ជាក់ទៀតថាគេនឹងផ្ដល់ឲ្យនៅថ្ងៃទីប្រហែលចេះអញអត់ឃើញនេះនៅខាងក្រោមនេះទេបាទនេះកាក់មាសនឹងផ្ដល់ឲ្យនៅថ្ងៃទី27ខែ8ថ្ងៃទី27ខែ8គេនឹងធ្វើការផ្ដល់កាក់មាសឲ្យអញ្ចឹងផ្ដល់នៅថ្ងៃអាប់ដេតធំអ្នកនរគ្នាដូចថាថ្ងៃ27គឺថ្ងៃអាប់ដេតធំថ្ងៃពហុអញ្ចឹងបើសិនជាអ្នកវ៉ូតត្រូវគឺនឹងបានឯកាក់មាសហើយយើងចាំមើលទាំងអស់គ្នាថាទទួលបានប៉ុន្មានកាក់មាសម្នាក់ប៉ុន្មានកាក់មាសអូខេហើយបញ្ជាក់មួយទៀតអ្នកដែលវ៉ូតលុះត្រាតែយើងដូរនៅមុនថ្ងៃទី13ហ្នឹងអត់អ្នកដូរមុនថ្ងៃទី13ដែលខ្ញុំបានជម្រាបនឹងបានតែបំផុតថ្ងៃទី13អ្នកទាំងនេះដូរគឺគេអត់មានគិតទេគេទុកជាមោខៈហើយហើយបន្ទាប់ពីចប់មកថ្ងៃទី13ដល់ឥឡូវនេះអ្នកទាំងនេះចង់ដូរទៅប្រទេសណាដូរសំខាន់មុនថ្ងៃទី13អ្នកទាំងនេះដូរទៅប្រទេសតែត្រឹមត្រូវដែលខ្ញុំឲ្យដូរនឹងបន្ទាប់ពីផុតថ្ងៃទី13មកយើងចង់ដូរអីដូរប៉េះកលេងខ្វល់ហើយសំខាន់គេបាន set system មួយហើយថាយើងនឹងមុនថ្ងៃទី13ហ្នឹងយើងវត់ប្រទេសណាគេដឹងហើយឥឡូវអ្នកនរចង់វត្តប្រទេសអីចង់ដូរ logo ទៅប្រទេសណាក៏បានតាមតែចិត្តទេគេអត់ខ្វល់ទេអញ្ចឹងសម្រាប់អ្នកដែលមកក្រោយគឺប្រហែលជាពួកគាត់អត់លើកទេដោយសារកម្មវិធីយើងគឺគេអត់ឲ្យទទួលបានការវត្តទៀតទេគេវត្តតាំងថ្ងៃទី13ឥឡូវយើងឈានមកដល់ថ្ងៃណាថ្ងៃណីឯងដែលជាថ្ងៃប្រកួតវគ្គផ្ដាច់ព្រាត់ឯងអញ្ចឹងសង្ឃឹម
xin không tham bà đang được nè từ xa ấy vote bà đang chọn mình tên này đó nghĩa bà đang ở nè cho bà nhóm bà hay nhóm còn bà đang đăng kê đăng anh được kia này chẳng xin không thay dương đừng chụp chơi đừng ở nghĩa bà đỡ dương nông kia lên bà đang vô lên bục bục tập bà đang bán này mà ngày nữa bục bà đang ở tích này mà đòn ok ở con chân video bà dương bà bân đăng anh nhưng mà chuẩn bị bò mình đăng nhẹ thằng này đăng bị ca bà cuốt bị ngay đây nhẹ thằng này ai từ thu man cả mì cứ ngay bà hòa tật năng chẳng lươn đáy mình dù thế ok ở con video dương bà chọn bà bân đăng chụp kia mỗi nhóm video cao ở con. Thank you.